គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី16ខែតុលាឆ្នាំ2019នៅសាលប្រជុំសាខាបានរៀបចំប្រកាសសមាជិកគណៈកិត្តិយសនិងគណៈកម្មាធិការអនុសាខាកាកបាទក្រហមកម្ពុជាស្រុកកណ្ដៀងស្រុកបាកានិងក្រុងពោធិ៍សាត់ស្ថិតក្រោមវត្តមានលោកខូរីដាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់អនុវត្តតាមសេចក្តីសម្រេចលេខ27និងលេខ28កក្រកធធចតចថ្ងៃទី20ខែមីនាឆ្នាំ2019របស់កាកបាទក្រហមកម្ពុជាសម្រេចតែងតាំងសមាជិកប្រធានអនុប្រធានគណៈកិត្តិយសនិងទទួលស្គាល់សមាជិកគណៈកម្មាធិការអនុសាខាកាកបាទក្រហមកម្ពុជាក្រុងពោធិ៍សាត់ប្រធានកិត្តិយសលោកចាប់នាងនិងអនុប្រធានកិត្តិយស12អង្គអ្នកប្រធានគណៈកម្មាធិការអនុសាខាលោកស្រីដូចស្រីមុំនិងសមាជិក12រូបស្រុកកណ្ដៀងប្រធានកិត្តិយសលោកឆាយកំងប្រតិជនកៅកនអនុប្រធានកិត្តិយសនិងប្រធានគណៈកម្មាធិការអនុសាខាលោកគឺកំណោនិងសមាជិក7រូបស្រុកបាកានប្រធានកិត្តិយសលោកផៃលេងនិងអនុប្រធានកិត្តិយស8អង្គអ្នកនិងប្រធានគណៈកម្មាធិការអនុសាខាលោកស្រីខៀវរ៉ានីងនិងសមាជិក8រូបជាមួយគ្នានោះសេចក្តីសម្រេចរបស់កាកបាទក្រហមកម្ពុជាតាមប្រការមួយបញ្ឈប់ការទទួលស្គាល់រាល់សេចក្តីសម្រេចទាំងឡាយណាដែលខ្លឹមសារផ្ទុយនឹងសេចក្តីសម្រេចនេះលោកស្រីដូចស្រីមុំតំណាងគណៈកម្មាធិការអនុសាខាកាកបាទក្រហមកម្ពុជាក្រុងស្រុកកណ្ដៀងនិងស្រុកបាកានបានបញ្ញាសម្រេចឲ្យបាននៅរាល់ការងារដោះស្រាយសង្គ្រោះស្វែងរកមូលនិធិពង្រឹងសមត្ថភាពធនធានមនុស្សស៊ីជម្រៅលើទស្សនវិស័យរៀបចំផែនការទិសដៅច្បាស់លាស់សម្រាប់អនុវត្តនិងសហការទំនាក់ទំនងល្អជាមួយសប្បុរសជនអាជីវករនិងស្ថាប័នគ្រប់ផ្នែកគ្រប់ថ្នាក់ពិសេសជាមួយសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់លោកខូរីដាប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានថ្លែងដោយយោងតាមនំរើការចាំបាច់នោះសាខាកាកបាទក្រហមកម្ពុជាខេត្តដែលមានសម្ដេចគតិប្រមដិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចេញសេចក្តីសម្រេចប្រកាសទទួលស្គាល់សមាជិកគណៈកិត្តិយសនិងគណៈកម្មាធិការអនុសាខាកាកបាទក្រហមកម្ពុជាក្រុងពោធិ៍សាត់ស្រុកកណ្ដៀងនិងស្រុកបាកានឲ្យមានរចនាសម្ព័ន្ធដំណើរការទៅបានប្រកបដោយភាពរលូនសមស្របទៅតាមកាលៈទេសៈនៃការប្រែប្រួលនិងរីកចម្រើនរបស់រដ្ឋាភិបាលលោកបានលើកឡើងទៀតថាកាកបាទក្រហមកម្ពុជាបានទទួលស្គាល់ជាផ្លូវការពីរាជរដ្ឋាភិបាលកម្ពុជាជាសមាគមស្ម័គ្រចិត្តជាជំនួយការអញ្ញាធម៌សាធារណៈក្នុងវិស័យមនុស្សធម៌នៅទូទាំងប្រទេសស្របតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជានិងអនុសញ្ញាក្រុងហ្សឺណែវគោលបំណងធំរបស់កាកបាទក្រហមកម្ពុជាក៏ដោយសាខាអនុសាខាគឺការបំពេញការងារមនុស្សធម៌ដោយឯករាជ្យសម្ដៅបង្ការនឹងជួយសម្រាលទុកវេទនារបស់ជនងាររងគ្រោះដោយគ្មានលំអៀងគ្មានការរើសអើងនិងគ្មានការបែងចែកសញ្ជាតិពូជសាសន៍ភេទជំនឿសាសនាភាសាវណ្ណៈនិន្នាការនយោបាយអ្វីឡើយក្នុងនាមប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តសូមអំពាវនាវដល់ប្រតិជនគណៈកិត្តិយសនិងអនុសាខាបង្កើនការបំពេញភារកិច្ចនិងប្រកាន់ភ្ជាប់នូវគោលការណ៍គ្រឹះទាំង7ពង្រឹងសមាជិកភាពនិងស្វែងរកមូលនិធិដើម្បីធានានូវការត្រួតត្រងសកម្មភាពសាខានិងអនុសាខានីមួយៗ